ថ្ងៃនេះខ្ញុំនឹងចាយលុយចំនួន15000រៀលធ្វើម្ហូបឲ្យបាន2មុខសម្រាប់នេះដែរបងប្អូនទាំងអស់គ្នាអាចយកទៅញ៉ាំបានក៏បានឬមួយក៏យកទៅក្លែមក៏បានដែរព្រោះក្លែមគឺត្រូវខ្លាំងមែនទែនដែលខ្ញុំកំពុងធ្វើនេះនេះដែរក៏ខ្ញុំមានជាមួយនឹងមឹកក៏ដូចជានឹងក្តាមបងប្អូនទាំងអស់គ្នាសម្រាប់មឹកហើយក្តាមគឺងាយស្រួលរកខ្លាំងមែនទែនតាមទីផ្សារអីបងប្អូនអាចទៅមើលបានសម្រាប់ក្តាមនេះគឺតម្លៃធូរថ្លៃជាងបងប្អូនទាំងអស់គ្នាខ្ញុំទិញមកចំនួន1គីឡូដែល1គីឡូនេះគឺធ្វើបានច្រើនបងប្អូនសម្រាប់បងប្អូនដែលគាត់ត្រូវការធ្វើអីគឺអាចសាកទិញជាមួយក្តាមនេះបានដែលភាគច្រើននៅខាងតំបន់ខ្ញុំគេហៅប្រភេទក្តាមស្ករគ្រាប់ សម្រាប់មឹកនេះដែរខ្ញុំអត់ទិញដល់គីឡូទេបងប្អូនតាគ្នាដូចនៅដើមវីដេអូអញ្ចឹងខ្ញុំបញ្ជាក់ថាទាំងអស់នេះខ្ញុំទិញអស់ត្រឹមតែ15000ទេហើយណាមួយគឺខ្ញុំស្គាល់ជាមួយនឹងបងស្រីដែលគាត់អ្នកលក់ផងដោយសារត្រូវជាបងប្អូនទៅគាត់ឲ្យរៀងច្រើនអញ្ចឹងសម្រាប់បងប្អូនដែលគាត់នៅចិត្តផ្ទះអីគាត់ចង់ទិញសាកអីគឺអាចទិញតាមជាក់ស្ដែងបានសម្រាប់ក្តាមនេះដែរគឺខ្ញុំបានបកហើយស្អាតដែរបងប្អូនទាំងអស់គ្នាខ្ញុំបកហើយខ្ញុំយកមកត្រាំជាមួយទឹកកកដោយសារយើងចង់ឲ្យសាច់ក្តាមហ្នឹងគឺនៅតែស្រស់ល្អហើយយើងលាងស្អាតហើយលាងរហូតដល់ថ្លាទឹកខ្ញុំលាងឡើង4 5ទឹកបងបងសម្រាប់ក្តាមហើយមកគឺខ្ញុំលាងជំរះនឹងកាត់បានល្អខ្លាំងមែនទែនខ្ញុំយកអាចអីចេញអស់ហើយអត់ទុកទេដោយសារតែរបស់នេះយើងទុកទៅក៏ញ៉ាំអត់ឆ្ងាញ់ដែរអញ្ចឹងណាបន្ទាប់ពីការលាងហើយស្អាតនេះដែរគឺខ្ញុំបានដាំទឹកដើម្បីស្រាសជាមួយនឹងមឹករបស់យើងបងបងសម្រាប់មឹកយើងអាចធ្វើឆៅបានទេក្តាមយើងអាចធ្វើឆៅបានតែបើមឹកយើងធ្វើឆៅអត់បានទេបងប្អូនទាំងអស់គ្នាហើយយើងយកទៅស្ងោរសម្រាប់ការស្ងោរមឹកគឺអត់អាចស្ងោរយូរបានទេបងបងហើយក្នុងការស្ងោរនេះខ្ញុំដាក់ទឹកបន្តិចល្មមដែរទេសម្រាប់ទឹកនេះដែរក៏ខ្ញុំមានដាក់ជាមួយនឹងគ្រឿងផ្សំខ្លះៗដើម្បីឲ្យមឹករបស់យើងគឺកាន់តែមានរសជាតិឆ្ងាញ់អត់ភ្លាវពេកអញ្ចឹងណាខ្ញុំមានដាក់អំបិលស្ករប៊ីចេងរឌីអីតិចតួចតាមចំណង់ចំណូលចិត្តសម្រាប់ការដាក់នេះហើយខ្ញុំទុករហូតដល់ទឹករបស់យើងពុះបងបងទាំងអស់គ្នាអនៅពេលដែលទឹកពុះហើយទឹកខ្ញុំបានដាក់មឹកចូលសម្រាប់ការសោះមឹកគឺខ្ញុំអត់ប្រើរយៈពេលយូរខ្លាំងទេបើសិនជាយូរខ្លាំងមឹកយើងនឹងស្វិតទូចអស់ហ្មងខ្ញុំស្រោមមកល្មមឆ្អិនតែម្ដងបងបងទាំងអស់គ្នាសម្រាប់មឹកនេះគឺយើងលាងសម្អាតហើយស្អាតចឹងយកមានផលភ័យថាមានប៉ះពាល់ឬក៏មានបញ្ហានៅពេលដែលយើងហូបអីក៏អត់ទេបងបងទាំងអស់គ្នាដោយសារយើងលាងជំរាបដោយខ្លួនឯងយើងធ្វើដោយខ្លួនឯងគឺយើងប្រកាសថាស្អាតអនាម័យ100%តែម្ដងនៅពេលបោះមឹកបើយើងឆ្អិននេះដែរបងប្អូនទាំងអស់គ្នាខ្ញុំក៏បានស្រង់ជាមួយនឹងទឹកក្តៅមកត្រាំជាមួយទឹកកកវិញដោយសារយើងត្រាំជាមួយទឹកកកធ្វើឲ្យមឹករបស់យើងស្រួយញ៉ាំកាន់តែឆ្ងាញ់តែម្ដងបងបងអត់ធ្វើឲ្យមឹករបស់យើងរាងតន់តន់ទេវាធ្វើឲ្យមឹករបស់យើងស្រួយសម្រាប់នៅក្នុងនោះនេះដែរបងប្អូនទាំងអស់គ្នាខ្ញុំបានបុកជាមួយនឹងទឹកត្រីទឹកត្រីរបស់យើងគឺយើងប្រើតាមចំណង់ចំណូលចិត្តខ្ញុំបុកនេះដែរបងប្អូនទាំងអស់គ្នាយើងធ្វើនេះរូបមន្តបែបលក្ខណៈគ្រួសាររបស់ខ្ញុំខ្ញុំអត់ធ្វើដូចគេដាក់ទឹកច្រើនទេគឺខ្ញុំធ្វើបែបខាប់ខាប់ដោយសារគ្រួសាររបស់ខ្ញុំគឺគាត់ចូលចិត្តបែបហ្នឹងអញ្ចឹងណាបងបងសម្រាប់ទឹកត្រីនេះដែរគឺខ្ញុំមកលាយជាមួយនឹងក្តាមជាមួយនឹងមឹកដោយសារតែខ្ញុំធ្វើនេះគឺតម្រូវទាំងពីរតែម្ដងសម្រាប់រសជាតិយើងយកជូរប្រៃផ្អែមដិតតែម្ដងបងប្អូនទាំងអស់គ្នាដោយសារយើងធ្វើជាមួយជ្រក់បែបនេះហើយណាមួយក៏ខ្ញុំអត់មានដាក់ឲ្យទឹកច្រើនដែរខ្ញុំធ្វើរបៀបខាប់តាមលក្ខណៈគ្រួសាររបស់ខ្ញុំអញ្ចឹងណាហើយសម្រាប់ការចំណាយរបស់ខ្ញុំនេះបងបងខ្ញុំគិតថាអសម្រាប់បងប្អូនដែលគាត់ចង់ធ្វើលក់អីក្តាមគឺចំណេញជាងមឹកខ្ញុំទិញទៅសោះទៅវានៅសល់តិចខ្លាំងមែនតើដែលខ្ញុំគិតថាបើសិនជាបងប្អូនធ្វើលក់គឺចំណេញតិចតែបើក្តាមបងប្អូនចំណេញរៀងច្រើនអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ធ្វើលក់អី recommend ឲ្យគាត់ធ្វើលក់ជាមួយនឹងក្តាមសាកសិនហើយសម្រាប់ក្តាមគឺសម្អាតដោយស្អាតដែរបងប្អូនតាគ្នាស្អាតបើបងបងសម្អាតអត់ស្អាតទេនឹងធ្វើឲ្យអ្នកញ៉ាំមានបញ្ហារាក់រូសហើយអញ្ចឹងសម្រាប់បងបងដែលគាត់ធ្វើគឺសូមមេត្តាគិតពីអនាម័យរបស់អ្នកញ៉ាំឲ្យបានខ្លាំងបំផុតដូចខ្ញុំធ្វើនេះគឺខ្ញុំលាងច្រើនទឹកខ្លាំងមែនទែនខ្ញុំត្រាំសូដាត្រាំអីគឺយូរខ្លាំងទើបខ្ញុំយកមកធ្វើនេះអញ្ចឹងអត់មានឲ្យយកក្តាមនឹងមានបញ្ហាណាមួយដោយសារយើងធ្វើញ៉ាំខ្លួនឯងដែរហើយសម្រាប់ការបុកនេះបងពេលដែលបងបុកទឹកថាយើងខាប់គឺឃើញក្តាមតំណងខ្លាំងមែនតើនៅពេលដែលយើងលាយជាមួយក្តាមណាមួយយើងដាក់ម្ទេសរៀងច្រើនគឺក្រហមគួរឲ្យឆ្ងាញ់ខ្លាំងមែនតើចាសម្រាប់លទ្ធផលចុងក្រោយគឺខ្ញុំធ្វើបានជាមួយនឹងក្តាមពីរប្រអប់ធំធំដែរហើយនឹងមឹកចំនួនមួយប្រអប់សម្រាប់ការធ្វើនេះខ្ញុំគិតថាអត់ខាតទេបើយើងយកលុយ15000ទៅទិញគេក៏យើងបានតិចជាងនឹងខ្លាំងដែរបានអាចនឹងក្តាមមួយប្រអប់អីទេទេនេះបានមឹកមួយប្រអប់ក្តាមចំនួនពីរប្រអប់ធំធំអញ្ចឹងសម្រាប់បងប្អូនដែលគាត់នៅផ្ទះចង់សាកធ្វើញ៉ាំអីកុំភ្លេចសាកបានណាធ្វើអត់ហត់មែននេះបងប្អូនតាគ្នានេះហើយដោយសារយើងអត់មានអីកញ្ចក់បញ្ចប់ច្រើនអញ្ចឹងណា។